الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته إن شاء الله سورة مي يعني تفسير سورة صاد سورة نيكي خدنا يلين في سام سبع بين لي في القرآن وجي بركيت سورة مكية ميتاجي بركيت سورة الله بزاء نبي محمد صلى الله عليه وسلم نوي خنون من أكال مكة منتدى نبي محمد صلى الله عليه وسلم إجراء في تكرون مكة تكن تكرون مدينة نكنون سورة نكمين جمنون بايت سب رمبي أيات هاي جيتام دا سورة مكية في قدار សំខាន់ទៅលើបញ្ហាតោហេតុមានន័យថាផ្ដោតទៅលើបញ្ហាតោហេតុទីចម្បងហើយវត្ថុអំណរសំខាន់នៅក្នុងសូរ៉ះនេះតាមអលមៈតាហ្វ្ស៊ីរមួយចំនួនបានបញ្ជាក់ប្រាប់គឺអល់ឡោះស៊ុបហានាឡាបានរំលឹកពីការឈ្លោះប្រកែកគ្នាការជជែកគ្នាការឈ្លោះប្រកែកគ្នាដោយមិនត្រឹមត្រូវហើយនឹងលទ្ធផលរបស់អ្នកដែលប្រឆាំងអ្នកដែលឈ្លោះប្រកែកដោយគ្មានអំណះអំណាងដោយមិនត្រឹមត្រូវហើយនឹងលទ្ធផលចំក្រោយរបស់គាត់អូស៊ូប៊ីឡៃមិនសៃតានរ៉ាជីមបិស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមសាដវលកូរអានឌីហ្ស៊ិកអល់ឡោះបានបន្ទូលថាសាដសាដនេះគឺអសមួយមួយឬជួនកាលគេគុំចូលគ្នានៅខាងដើមសូរ៉ាអ៊ុលម៉ាអ៊ីស្លាមមានការខ្លះគ្នាជួយអត្តន័យពិតប្រាកដរបស់វាបតាទស្សនៈដែលត្រឹមត្រូវលើបញ្ហានេះគឺគ្មាននរណាម្នាក់ដឹងពីអត្តន័យពិតប្រាកដរបស់វាក្រៅពីអល់ឡោះស្ថានក្នុងនោះទេព្រោះថាអត្តន័យពិតប្រាកដរបស់វាគឺយើងអត់ដឹងទេអ៊ុលម៉ាតាហ្វ្ស៊ីរខ្លះក៏បានបកស្រាយអ្នកខ្លះក៏ថាអត្តន័យវាយ៉ាងនេះយ៉ាងនោះប៉ុន្តែអត្តន័យពិតគ្មាននរណាដឹងក្រៅពីអល់ឡោះស្ថានក្នុងនោះទេប្រពៃណីផ្ទាល់ត្រឹមត្រូវដល់កំណត់ពីអត្តន័យពិតរបស់វានោះទេដូចជាសតដូចជាអលីហ្វឡាមនីមអលីហ្វឡាមរ៉នូនអសរទាំងនេះគឺនៅដើមសូរ៉ាដែលអត្តន័យពិតប្រាកដរបស់វាគឺគ្មាននរណាម្នាក់ដឹងក្រៅពីអល់ឡោះសុផាណូតាឡានោះទេហើយនេះជាអាយាសុលកូរអានជាពាក្យអច្ឆរិយៈនៃគម្ពីរអល់កូរអានមួយដែរដល់កូរអានត្រូវបានអល់ឡោះសុលបញ្ចុះមកជាភាសាអារ៉ាប់ប៉ុន្តែមានកលៃខ្លះអារ៉ាប់ខ្លួនឯងក៏គាត់អត់យល់ដែរអត់ដឹងពីអត្តន័យអសរដល់គាត់ប្រើភាសាដល់គាត់ប្រើប៉ុន្តែនៅពេលគាត់ស្ដាប់ឮសតសតឬក៏នូនឬក៏អលីហ្វឡាមីមអលីហ្វឡាមរ៉អាមីមស្ដាប់ទៅពីរោះហើយជាភាសារបស់គាត់ប៉ុន្តែគាត់អត់ដឹងអត្តន័យនេះគឺបច្ច័យទីជាបច្ច័យរយៈនៃគម្ពីរអល់កូរអានអល់ឡោះស្មានតាឡាបញ្ជាក់មកអល់ឡោះបានមានបន្ទូលថាវលកូរអានឌីហ្ស៊ិកមានតែស្បតនឹងគម្ពីរអល់កូរអានដែលពោពេញទៅដោយការរំលឹកកូរអានគឺមានការរំលឹកសម្រាប់មនុស្សលោកនៅប្រការល្អដែលផ្ដល់ផលប្រយោជន៍ដល់គាត់ទាំងនៅក្នុងជីវិតហើយនៅនៅថ្ងៃអាខិរ៉ាអល់ឡោះបានស្បតនឹងកូរអានដោយយើងបានដឹងថាអល់ឡោះសុបានុតាឡាអាចស្បតនឹងអ្វីក៏បានដែរក្នុងចំណោមបណ្ដាមនុស្សលោកដែលអល់ឡោះបង្កើតហើយអ្វីដែលអល់ឡោះស្បតជាធម្មតាគឺវិជ្ជាវិធិធម្មធេរបស់វាវិជ្ជាវិធិធម្មធេររបស់វាប៉ុន្តែយើងជាមក្លោកដល់អល់ឡោះបង្កើតជាខ្ញុំរបស់អល់ឡោះសុបហានុតាឡាយើងមិនអាចស្បត់នឹងអ្វីក្រៅពីអល់ឡោះសុបហានុតាឡានោះទេចឹងយើងត្រូវបានហាមឃាត់អំពីការស្បត់នឹងអ្វីផ្សេងពីអល់ឡោះសុបហានុតាឡាចឹងអ្នកឥស្លាមមិនអាចស្បត់នឹងអរិយដតាមិនអាចស្បត់នឹងនប៊ីមិនអាចស្បត់នឹងវ៉ាលីមិនអាចស្បត់នឹងកាបាមិនអាចស្បត់នឹងមក្លោកផ្សេងពីអល់ឡោះនោះទេគឺគាត់អាចស្បត់បានតែនឹងអល់ឡោះសុបហានុតាឡា
بطاي شو الله في آيات سبعة وخلو تبسين إن الله سبحانه وتعالى بان مكان هاي لبى دال الله سبحانه وتعالى موي في بجاء براب راب مكان في بجاء تمتي هاي بجاء في كيف سمكان ني أويد الله نو بجاء براب راوي راوي سبب جاءنا كناو أيان الله براب راب والقرآن يذلك سبحانه القرآن دال كوبين كداوي كارمدك القرآن توك كداوي كارمدك تشران سبحانه منو لوك دمائي بطاو تي في ياو دال قوات سبحانه كارونا ربقوات هاي نن لتاي آخرات ربقوات pertanyaan adalah betul karam lebih Al-Quran itu jina ada kapa itu jina Allah SWT ada betul hal di karam lebih Al-Quran itu jina dan min iman jina Allah SWT berkat sebenarnya ada kafir nak munafik kau serap lu karam lebih Al-Quran pertanyaan kau mendetul hal di Al-Quran itu kau serap lu ini sendai rabu Allah SWT kau serap lu bersama Nabi sallallahu alaihi wasallam tetapi sendai tuhan itu kuy muncul di dalam chat Allah tadi. Allah sallallahu alaihi wasallam itu menoi kau betul hal pi ka rumlek itu. Pertha ka rumlek ni chi ka rumlek dan dal hal pat pakat sebab kau. Cui kau ru nang ban au besar ta di dalam dunia hai nang lut ai akhirat. Cui ba kau ada betul hal pi ka rumlek. Min cha kau mi ta plai muai ti. Kuy kapung ta ba to damna te rau kha na ru rob Allah subhanahu wa taala da kmien na na mne ai tup kau ban. Sebenarnya ini adalah iman, baiklah kuat ayat al-jirin, cengi pelai, teram-teram cengi bab syaitan, patah kuat, nukir sedap luka rumluk di Quran, sedap luka rumluk di hadith Nabi, kar rumluk di adab Allah SWT, kuih kuat dan turun, kuih kuat Allah merauh pelai terawih. Sebenarnya ini munafiq, hai yang ini adalah iman, perpukat sebuah Allah SWT, tu cia kuat sedap luka rumluk, Kutai ka rumlet ni kui man kutal pahal dapati. Cuma Allah ma'am cikram ni kandang surah Al-Baqarah Zalikal kitabu la rayba fi hudan lil muttaqin. Minta kumpi Al-Quran ni minta Mutil sangsai nuti. Khabi cuma Al-Quran Kelayu semerat ni ada taqwa Ni ada kata cibu Allah SWT. Cen Quran cuma Al-Quran Kelayu semerat ni ada taqwa Ni ada kata Allah SWT. Cuma ni ada menkal kata Allah SWT. Kutuat mentetul kacual bahan di kumpi Al-Quran ti. Hai Allah SWT prah ayin rumlek menuh doi prah bentu rumah Allah SWT doi prah Quran yang dakwah menuh terauk Allah SWT dakwah menuh terauk Quran dakwah menuh terauk sunnah bentu rumah Allah SWT ki cua tiknong cet niak damin iman perpekat di cimbuk Allah SWT patah niak damin iman perpekat Mentur bahawa Allah itu admin adipun lekati. Sudah, wajib admin adipun lekat. Cumbrian, juga kena, juga pihak sendai menunggu min pejang lekat. Kau sedap pihak nanti min adipun lekat sih. Patai cibu nak admin iman min awai a cumbu Quran teh nak nongcet lekat. Nanti kau sedap lagi mentur bahawa Allah sudah tu cewa nak nongcet. Brunei sih mentur bahawa Allah sih macam ada berkat kuat, ada berkat cet lekat. Cek pihak ni kecil dan kena cek terbaik kot. Pertanyaan ni ada kemiri iman. Dari saya kot. Kutat dan lelaki rumah syaitan. Cek perkara dan cik perkara okey rumah syaitan. Mencuri dan kena cek terbaik kot. Cek mana kalah kot cek sedap perkara sim-sim. Dan nak berkata minta perkara. Sebenarnya ada kemiri iman itu arti. Pada sedap lelaki Quran. Allah bahawa cek perhatian ada kemiri iman. Pada sedap lelaki Quran. Kutat cek terbaik kot. Tunyok-nyok dicuri. Hai kelahan. Hai petai iman berkot. Hai yang dakwah menu, yang mendemrau tetam cet menu cantik. Dakwah menu yang dakwah kau terapai terai. Cet yang pra Quran, tambah dakwah. Yang pra pra Quran, tambah rumlek menu. Pra pra hadis lagi, tambah rumlek menu. Ruahlah pra biar itu orang kopi Al Quran tak fadzakir bil Quran ini maya kafu wa'id. Ini kacunya rumlek. Dalam pra Quran, cuma nak ada kafat. Kasamjar wa Allah SWT kapak azab wa Allah subhanahu wa ta'ala. Jadi kita nak kata coba yukum om lai arasyid, om lai sayid, om lai sedap ten, lung lung. Jadi kita tak ni siwati sah dakwah dalam terhadap hati. Allah prajir berbelak menung dalam Quran. Tumai kot cang sedap kot, mencang sedap cot, dicik kot, mencul dicik kot, dan ngering kot. Semkan je, dal kapat dal kot. Insur Quran, asai prakot. Insur Radif, Nabi, asai prakot. Ini jika dakwah bahagian. Dakwah darab Allah SWT.
ពួកយើងមិនសំខាន់អ្នកគ្រប់គ្រងសំខាន់អ្នកជួយចិត្តទេសំខាន់គឺអ្នកដែលចង់ស្វែងរកការពិតពាក្យអល់កុរអានគឺមានអត្ថពលលើគាត់មានអ្វីអាចជំនួសកុរអានបានទេអ្នកខ្លះគាត់ថាការណានិយាយអញ្ចឹងតែកុរអាននិយាយតែហាឌីសគេអត់ពាក្យទៅស្ដាប់ទេបើមាននស៊ីបអមបើមានភ្លេងអមមុននឹងក្រោយគេចូលចិត្តស្ដាប់តែនេះគឺយើងមិនដាក់អស់តម្លៃចិត្តមនុស្សទេយើងដាក់អស់មនុស្សទៅរកអល់ឡោះសុផានុទលាហើយវានឹងមានការបែងចែករវាងចិត្តដែលមានអ៊ីម៉ាននិងចិត្តដែលគ្មានអ៊ីម៉ានចិត្តដែលមានអ៊ីម៉ានពេលដែលលើកុរអានគឺចូលទៅក្នុងចិត្តរបស់គាត់ពាក្យសម្ដីរបស់អល់ឡោះសុលាគឺមានអត្ថន័យលើកក្នុងចិត្តរបស់គាត់ប៉ុន្តែចិត្តដែលគ្មានអ៊ីម៉ានគឺមិនទទួលផលនឹងការនេះក៏ទទួលផលពីប្រការដែលគ្មានប្រយោជន៍ការដែលគ្មានប្រយោជន៍ជាអរប្រាប់ថាស្បត់នៅកុរអានដែលពោពេញទៅដោយការរំលឹកចេះឃើញថាការរំលឹកនៅក្នុងកុរអានគឺផ្ដល់ផលប្រយោជន៍ដល់មនុស្សលោកទាំងឡាយអរប្រាប់ថាកុរអានគឺមានការរំលឹកមនុស្សទៅរកអល់ឡោះសុបានតាឡាហើយអល់ឡោះសុបានគឺជាព្រះជាម្ចាស់តែមួយគត់មានទេសេរិចមានទេដៃគូទៅជាមួយទ្រង់អរប្រាប់ថាស្ថានភាពអ្នកកាហ្វេរពេលដែលលើកុរអានយ៉ាងម៉េចបលិលឡាឌីណាកាហ្វារូពីអស់ចិត្តនិងសិកាអល់ឡោះប្រាប់ថាទុយទៅវិញអ្នកដែលកាហ្វេដែលលោកឆាងនៅអល់ឡោះសុលឡាដែលមានអ៊ីម៉ាននៅអល់ឡោះសុលឡាពួកគាត់ថានៅក្នុងភាពប្រអើតប្រទោមថានៅក្នុងភាពនួតហើយថានៅក្នុងភាពបែកបាក់អំពីផ្លូវរបស់នប៊ីបែកបាក់ពីនប៊ីប្រឆាំងនឹងនប៊ីគឺឆ្ងាយពីនប៊ីសាឡឡោះអាឡៃហ៊ីសាឡាមនិយាយថាអ្នកដែលមានអ៊ីម៉ានគាត់នឹងគ្មានអ្វីតបាគ្មានអ្វីប្រឆាំងទេពីដលឺពីកុរអានក្រៅពីការទទួលយកដោយរីដោដោយពេញចិត្តព្រោះនេះជាបន្ទូលរបស់អល់ឡោះសុផាណូតលើប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានពិតប្រាកដនិយាយថាអ្នកខ្លះគាត់ជឿចិត្តស្ដាប់រឿងនិទានបើនិយាយរឿងនិទានគាត់ជឿចិត្តស្ដាប់បើនិយាយរឿងប្រការផ្សេងៗគាត់ជឿចិត្តស្ដាប់ប៉ុន្តែនៅពេលដែលលើពីកុរអានដល់អល់ឡោះសុលាពេលខ្លះអល់ឡោះបោះអក្រាស្ថានភាពអ្នកដែលគ្មានអ៊ីម៉ានអ្នកមនុស្សពិតគឺចេញមកក្រៅទាំងអស់ហើយដូចជាយើងមើលឃើញស្ថានភាពពួកគាត់ផ្ទាល់ចឹងធ្វើឲ្យពួកគាត់ពេលខ្លះយ៉ាងម៉េចអត់ទូចស្ដាប់កូរ៉ានទេកាលណាស្ដាប់យ៉ាងម៉េចអ្នកខ្លះកំពុងតែធ្វើខោកពីកូរ៉ានកំពុងតែបោះអត្រាគាត់អញ្ចឹងវាហាក់ដូចជាកំពុងតែបាញ់ចំទៅលើគាត់ព្រោះគាត់នៅក្នុងមជ្ឈិលស្ថានក្នុងកម្មវិធីរំលឹកគឺគាត់អ្នកខ្លះអត់ចូលរួមទេអត់មានចូលរួមទេដោយសារអីទេកូរ៉ានអល់ឡោះសុលាអល់ឡោះដឹងស្ថានភាពរបស់មនុស្សអញ្ចឹងរំលឹកអំពីប្រការល្អដើម្បីឲ្យគាត់អរវត្តតាមរំលឹកពីប្រការអាក្រក់ដើម្បីឲ្យគាត់មានការភ័យខ្លាចបន្តអ្នកខ្លះនៅពេលអល់ឡោះពុំមានពីប្រការអាក្រក់ដែលគាត់កំពុងតែធ្វើគាត់មានការភ័យខ្លាចអញ្ចឹងគាត់អត់ហ៊ានចូលរួមស្ដាប់ទេដើម្បីកុំឲ្យលឺប្រការទាំងអស់នៅវាប៉ះពាល់ដល់គាត់អល់ឡោះថាអ្នកប្រការព្រៀបគឺគាត់ថត់ដោយក្នុងភាពប្រអើតប្រទោមពីកូអានអំពីនប៊ីហើយគាត់ប្រឆាំងនឹងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមអល់ឡោះបានប្រាប់ទៅកាន់ពួកគាត់វិញថាកំអះឡាក់ណាមីនកបលហ៊ីមមីនករនហ្វណាដូវឡាតហ៊ីណមណាសមានថាតើប្រមាណចំនួនហើយមុនពួកគេដែលយើងបានបំផ្លាញហើយនៅពេលដែលយើងបានបំផ្លាញពួកគេនោះពួកគេបានស្រែកអង្វរក៏ប៉ុន្តែវាហួសពេលវេលាដែលពួកគាត់ត្រូវស្រែកអង្វរក៏នៅវេលាត្រឡប់ហើយវាហួសពេលវេលាដែលគាត់អាចរួចផុតពីអាដាបរបស់អល់ឡោះសុផានទៅហើយជាអល់ឡោះរំលឹកកូរ៉េសនៅមកកាដែលប្រឆាំងនឹងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមឲ្យមើលអ្នកជំនាន់មុនដែលអល់ឡោះសាឡាមបានបំផ្លាញប្រសិនបើពួកអ្នកតាមមូហាម៉ាត់នៅពេលនេះតាមកុរអាននៅពេលនេះការតាមរបស់ពួកអ្នកគឺនឹងមានប្រយោជន៍ប៉ុន្តែនៅពេលអាដាបអល់ឡោះសាឡាមមកដល់ឡាយពួកអ្នកស្រែកអង្វរកនៅទីនោះគឺឡើងមានប្រយោជន៍ទៀតហើយជាអល់ឡោះឲ្យសិក្សាពីវត្តសាកម្មានណាមកបលីហ៊ីមូកតាមអ្នកជំនាន់មុនប្រមាណសតវត្សរ៍មកហើយដែលយើងបានផ្លាយបណាដោឲ្យពួកគាត់បានស្រែកនៅពេលនោះវឡាតហ៊ីណមណាសឲ្យពួកគាត់មិនអាចគេចរួចអំពីតនកម្មរបស់អល់ឡោះសុផានុតលាការស្រែករបស់គាត់ប៉ុន្តែពួកពេលវេលាដែលត្រូវគេស្ដាប់ពួកពេលវេលាដែលគេអាចជួយគាត់បានយើងរស់នៅក្នុងដុនយ៉ាអល់ឡោះសុលាទុកពេលឲ្យយើងយើងធ្វើខុសទៅបាត់អល់ឡោះនៅទទួលយកនៅថ្ងៃនេះពេលដែលយើងមានសុខភាពល្អពេលដែលអល់ឡោះផ្ដល់ឱកាសឲ្យយើងប៉ុន្តែនៅពេលដែលមឡាអ៊ីកាត់មឡាគុលមោចូលមកយកជីវិតយើងថ្ងៃដែលគេត្រូវនាំយើងចេញពីដុនយ៉ាទៅអាខិរ៉ាត់ហ
ចាំតោបាត់នៅពេលដែលដល់លំហើមចុងក្រោយពេលដែលឃើញអាហ្សាបគឺអត់ប្រយោជន៍ទេជាងត្រូវរស់រាន់នៅក្នុងការវិលត្រឡប់ទៅរកអល់ឡោះសុបតែនោះទៅប្រសិនបើចៃដល់ខ្សែតអំចេះចាំវិជាពេលដែលគាត់ថានៅក្មេងណារស់ស៊ីសិនទៅគេលវាញ់ខ្លះបោកប្រាស់គេប្រាស់ទៅមិនឲ្យតែមានសន្តិចំចាស់ចំតោបាត់ចំចាស់ចំធ្វើល្អនេះជាការអត់ទេរបស់ខ្សែតយើងគិតថាមានអ្នកខ្លះស្លាប់អាយុក្មេងជាយើងទៀតហើយបើសិនមកធ្វើទង្វើអាក្រក់នៅកម្មដែលច្រើនបើគាត់រស់នៅដល់ចាស់ក៏មិនប្រកបថាតោវត្តដែរព្រោះទង្វើអាក្រក់កាន់តែធ្វើឲ្យគាត់កាន់តែរែកគុណខ្លួនខ្លួនចិត្តរបស់គាត់កាន់តែអាក្រក់ឡើងអញ្ចឹងកាន់តែភុំជ្រៅអញ្ចឹងបើយើងចង់ចោះពីចម្ដាលកម្មទី1គឺយើងអាចចោះដល់ងាយស្រួលបើឡាក់កម្មទី100បើយើងចង់ចោះមកវិញយ៉ាងម៉េចគឺការនៅអត់ពិបាកជាបកម្មទី1000ចេះបានខ្លះឡើងទៅក្នុងអបកម្មរបស់គាត់កាន់តែជ្រៅចឹងគាត់ពិបាកនៅក្នុងការតវ៉ាចាយើងជាអ្នកអ៊ីស្រាអែលគឺកុំពន្យាពេលតាមសេខនធ្វើខុសមួយតវ៉ាមួយធ្វើខុសពីរតវ៉ាពីរកុំទុកថ្ងៃក្រោយយើងអាចធ្វើខុសទៀតបើតែតវ៉ាចេះបានវិញយើងជម្រុញនៅក្នុងអតីតថាអិតតិលឡាហៃសមាគុនវ៉អតប៊ីសសៃអាالحسنة تمها وخالق الناس بخلق حسن نبي براتها جونها تفقائي تجمع الله سبحانه وتعالى تجمع تجديك لأينا قدال هاي بطلع كون لفو تقوى أقرأ فو الأو بطاق بنوين لما يأي تقوى الأو نتجمع روك تقوى بليغة تقوى أقرأ نجيو بان تجمع كون فو الكافو هاي تمنع منو تجمع نمنو لفرا سلو فو الأو جنب وبان تقوى أقرأដោយចែកដល់សេតាននៅពេលណាមួយត្រឡប់មកធ្វើល្អវិញទៅវត្តឲ្យត្រឡប់មកធ្វើល្អវិញដើម្បីលុបលាងបញ្ជាអត្រោះរបស់យើងនៅក្នុងថ្ងៃនេះកុំទុកនៅការកត់ចាំកោដោយភ្នំចាំទៅវត្តគឺការគាត់ឲ្យស្លាប់មុនពេលគាត់ទៅវត្តព្រោះកាលណាទៅអត្រោះច្រើនក៏ពិបាកនឹងទៅវត្តចឹងអល់ឡោះឲ្យអ្នកដែលប្រឆាំងនៅនៃវិជ្ជានៅកូរ៉ានមើលជីវប្រវត្តិរបស់អ្នកចំនួនមុនអល់ឡោះបានមានបទទៀតថាវ៉ាជីមូអានជាហុមមុនធីរុមមិនហុមوقال الكافرون هذا ساحر كذاب من ថាពួកគេមានការព្យាអាលនៅពេលដែលរ៉ាសូលម្នាក់ពីពួកគេបានមកដល់ពួកគេព្រមានពួកគេអំពីតនកម្មរបស់អល់ឡោះស៊ុបហានតាឡាហើយអ្នកកាហ្វេនៅពេលដែលឃើញកោះកាងឃើញរ៉ាសូលដែលអល់ឡោះបញ្ជូនមកពួកគេនិយាយថា هذا ساحر كذاب នេះជាគ្រូមុនអគមដែលពួកកុហកបោកប្រាស់និយាយថារ៉ាសូលដល់អល់ឡោះបញ្ជូនមកនាំមកឲ្យពីអល់ឡោះស៊ុបហានតាឡានាំមកពីសាក់ផ្សេងផ្សេងផ្ោះតាមផ្សេងផ្សេងមកហាញពួកគាត់ប៉ុន្តែពួកគាត់បែរជាមូលបកាយរ៉ាសូលរបស់អល់ឡោះស៊ុបហានតាឡាជាអ្នកប្រើប្រាស់មុនមុនអគមពួកគាត់និយាយថាអាជាអលអាលីហាតាអ៊ីឡាហ៊ូវ៉ាហិដាអ៊ីនហាដាលឆៃអ៊ុនអាជាអាជាអលអាលីហាតាអ៊ីឡាហ៊ូវ៉ាហិដាអ៊ីនហាដាលឆៃអ៊ុនអាជាមេថាណាមុស្រីគីនទាំងឡាយគាត់និយាយថាតើអ្នកយកព្រះជាច្រើនរបស់យើងធ្វើជាព្រះតែមួយយ៉ាងដូចម្ដេចកើតនេះគឺជារឿងចម្លែកស្ថានភាពមុស្រីគីននៅមកាក៏មានព្រះកុលសម្ព័ន្ធធំៗក៏មានព្រះរៀងខ្លួនគាត់គោរពអ្នកខ្លះក៏ចូលទៅក្នុងកាបាក៏មានព្រះតាមកុលសម្ព័ន្ធមកគាត់ចូលទៅគោរពព្រះរៀងខ្លួនរបស់ពួកគាត់ហើយនៅពេលដែលអល់ឡោះបញ្ជូនរ៉ាសូលមូហាម៉ាត់សាឡាមជាអ្នកនាំសារទៅដល់នាំពួកគាត់ថាព្រះគាត់ប្រកាសគឺមានតែមួយទេគឺអល់ឡោះស៊ុបហានតាឡាពួកគាត់មានការព្យាបាលពួកគាត់និយាយថាអ៊ីនណាដាឡាសៃអ៊ុលអ៊ូជាមានជារឿងចម្លែកដោយសារពួកគាត់ទទួលមកដល់ពីដូនតាគាត់មកគឺព្រះមានច្រើនអញ្ចឹងដាក់វ៉ានៅពេលទៅដល់ពួកគាត់គឺចាប់ផ្ដើមពីបញ្ហាតហេតុនេះហើយពួកគាត់យល់ថាព្រះគិតប្រកបគឺមានតែមួយទេគឺអល់ឡោះសុផាណាហូវតាឡាអល់ឡោះបានមានបន្ទូលទៀតថាវ៉ាន់តលកលម៉ាឡាអ៊ូមិនហ៊ុមអានិមស៊ូវ៉ាស្បីរូអាឡាអាលីយ៉ាតិគុមអ៊ីនណាដាឡាសៃអ៊ូយូរ៉ាមានន័យថាមេដឹកនាំរបស់ពួកគេអ្នកដែលមានមុខមាត់អ្នកដែលមានកិត្តិយសអ្នកដែលមានបុណ្យស័ក្តិនៅក្នុងចំណោមពួកអ្នកមុស្លីមទាំងឡាយគឺបានដើរចេញហើយនិយាយថាអានិមស៊ូវ៉ាស្បីរូអាឡាអាលីហាទីគុមមានន័យថាចូលអ្នកបតោហើយអត់មុតជាមួយនឹងព្រះរបស់ពួកអ្នកអ៊ីនហាដាឡាឆៃអ៊ូយូរ៉ាននេះគឺជាអ្វីដែលគេចង់បានមិនសម្ញណា بها ذا في المله الاخره ان هذا الى اختلاف មានថាពួកយើងមិនធ្លាប់ស្ដាប់ឮដូចនេះទេនៅក្នុងសាសនាចុងក្រោយឬជាសាសនានសរនីជាដើមតាមពិតនេះជារឿងប្រឌិតនៅក្នុងអាយ៉ានេះចង់បង្ហាញថាធម្មតាអ្នកដែលប្រឆាំងនឹងដាក់វ៉ាពុតមុនដំបូងគេ
ភាគច្រើនគឺជាអ្នកដែលមានមុខមាត់គ្រប់បណ្ដារសូលទាំងអស់ពេលដែលអល់ឡោះបញ្ជូនទៅដឹកនាំទៅដាក់វ៉ានៅក្នុងសង្គមណាមួយអ្នកដែលមានមុខមាត់នៅក្នុងសង្គមនោះឯងជាធម្មតាតែងចេញប្រឆាំងរសូលមុនគេព្រោះហេតុអីគាត់ដើម្បីរក្សាកិត្តិយសរបស់គាត់គេគោរពគាត់គាត់ជាអ្នកដែលគេលើកតម្កើងពីមុនមកនៅពេលថារសូលដល់អល់ឡោះបញ្ជូនមកមានន័យថាម៉េចតម្លៃរបស់គាត់ពន្ធសាក់របស់គាត់កិត្តិយសរបស់គាត់អន់ព្រោះមនុស្សនឹងត្រឡប់ទៅកាន់រសោលនឹងស្ដាប់រសោលជាគាត់អញ្ចឹងចောင်းមកចောင်းនេះជាមូលហេតុមួយដែលនាំឲ្យអ្នកដឹកនាំអ្នកដែលមានមុខមាត់អ្នកដែលមានទ្រព្យសម្បត្តិស្រុកស្រំគឺតែងចេញប្រឆាំងនឹងរសោលមុនគេហើយពួកគាត់និយាយថាម៉េចសបតនៅលើព្រះរបស់ពួកអ្នកនេះទៀតទៅបន្តអ្វីដែលពួកអ្នកបានធ្វើពីមុនមកទៀតទៅនោះសម័យការយើងនិយាយថាម៉េចអ្នកខ្លះក៏ថាឪពុកម្ដាយជីដូនជីតាយើងធ្វើអបការនឹងហើយបើខុសខុសជាមួយគ្នាចូលដល់រកាជាមួយគ្នាទ្រាំទៀតទៅអ្នកខ្លះក៏ថាធ្វើ50 60ឆ្នាំហើយទៅដូរតាមក្មេងជំនាន់ក្រោយចូលពីមុនមកដល់20ឆ្នាំ30ឆ្នាំជីតាពុតការធ្វើអាក្រក់ដោយមិនដឹងហើយនឹងការធ្វើទៅអាក្រក់ដោយដឹងបានប្រកាន់វាខុសគ្នាស្ថានភាពអ្នកជំនាន់មុនកាលណាគាត់ធ្វើប្រការខុសអ្វីមួយខុសច្បាប់អ្វីមួយដែលគាត់មិនដឹងសុខំថាអល់ឡោះមកអពរពួកគាត់ពួកគាត់យល់ថាអានឹងឲ្យត្រូវគាត់ចង់ត្រូវប៉ុន្តែគ្មានអ្នកបង្ហាញផ្លូវត្រូវដល់ពួកគាត់ប៉ុន្តែក្រោយពេលដែលគេបង្ហាញផ្លូវត្រូវហើយវាជាប់តាមផ្លូវត្រូវមិនអាចបន្តដំណើរលើផ្លូវខុសនោះទេហើយអ្នកដែលដឹងខុសហើយកែខ្លួនក៏ទទួលបានការតបស្នងច្រើនពីអល់ឡោះសុបហានអូតាឡាទី1អល់ឡោះនឹងអពរឲ្យគាត់ទៅអភ័យទោសឲ្យគាត់ទៅប្រកាសខុសឆ្គងដែលគាត់ធ្វើពីមុនអពរឲ្យទៅអស់មានតែប្រការខុសរបស់ធ្វើ10ឆ្នាំ8ឆ្នាំពីមុនមកអល់ឡោះយកទោសគាត់ទេទី2មិនត្រឹមតែអត់យកទោសទេផ្លាស់ប្ដូរប្រការអាក្រក់របស់គាត់ទៅធ្វើអាក្រក់របស់គាត់ទៅជាទង្វើល្អទៅជាបាឡាសម្រាប់គាត់ហើយទី3ទង្វើល្អដែលគាត់ធ្វើពីមុនមកអល់ឡោះរក្សាទុកទៅដែរមានតែអ្នកដែលដឹងខុសហើយគាត់កែខ្លួនទង្វើល្អគាត់ពីមុននៅដដែលអ្វីដែលគាត់ធ្វើត្រូវបកការខោបកតអឡោះអភ័យទោសឲ្យបកការខោបកតអឡោះផ្លាស់ដូរទៅជាបកការល្អសម្រាប់គាត់ចឹងជាការតបស្នងរបស់អឡោះសូលាប៉ុន្តែបើសិនបកតបកតបំពេញគ្រោះថ្នាក់ក្នុងធោបកតបកការអក្រក់របស់គាត់ពីមុននៅដដែលហើយបកការអក្រក់របស់គាត់ធ្វើក្រោយពេលរកត់ដឹងនេះគឺបាបកម្មខ្លួនជាងបាបកម្មដែលគាត់ធ្វើពីមុនចឹងជាស្ថានភាពខុសគ្នាស្ថានភាពខុសគ្នាតែយើងជារិះស្រាមពេលដែលដឹងខុសវាយាប់បោះបង់ចោលប្រការខុសឆ្គងនោះព្រោះថាយើងជារិះស្រាមយើងកាន់តាមច្បាប់ឥស្លាមក្នុងការធ្វើអ៊ីបាដាតក្នុងការគោរពសក្ការៈទៅជាមួយអល់ឡោះហើយច្បាប់នេះមកពីអល់ឡោះសុបហានអូតាឡាទៅពេលយើងដឹងច្បាស់ហើយយើងមានជំរឿនក្រៅពីការតាមទីយើងសង្កេតទៅតើពាក្យសម្ដីឲ្យទ្រាំនៅលើអផ្លៃខោនឹងជាសម្ដីណាដែរជាសម្ដីណាដែលវាឆាំងរសោព្រោះថាបន្តដំណើរនៅលើផ្លូវទៅទៀតពួកអ្នកកាន់នៅតាមវិដូនតារបស់អ្នកពីមុនមកហើយរឿងអីដែលត្រូវបោះបង់ចោលមកតាមមហាមិត្តដែលជាអ្នកជំនាន់ក្រោយចេះពួកគាត់ថាអានោះហើយជាផ្លូវត្រូវនេះគឺការនេះគ្រោះថ្នាក់គ្រោះថ្នាក់ប្រសិនបើអ្នកខ្លះតើគាត់មិនមានជាជាអ្វីទេគឺគាត់អាចចាញ់បោកសេតានមិនយល់ទេបើគាត់បន្តដំណើរនៅលើផ្លូវខុសតែបន្តិចទៀតយ៉ាងម៉េចគាត់ស្រាប់ទៅជួបនៅអាឡាសូលាក្នុងនាមជាអ្នកដែលបំពេញទៅជាមួយអាឡាសូលាក្នុងនាមជាអ្នកដែលប្រឆាំងនៅអាឡាសូលាតាំងពីមុនពេលដែលដឹងខុសហើយនៅក្រោយពេលដែលដឹងហើយអត់កែខ្លួនទាំងស្ថានភាពគាត់គឺព្រមព្រននៅជាមួយមុខអល់ឡោះសុបហានាហូវតាឡាអល់ឡោះបានទូលថាអូនស៊ីឡាអាឡៃហ៊ិគរមីនបៃនីណាបលំហ្វីសាគីមមីនហ្វីគ្រីបលំម៉ាយាហូគូអាដាបពូនអ្នកដែលប្រឆាំងនៅវាគាត់និយាយថាតើគេប្រឆាំងវិគារគេប្រឆាំងកូអានគេប្រឆាំងវ៉ាហៃអាលមូហាំម៉ាត់នៅក្នុងចំណោមពួកយើងរំលងពួកយើងពួកយើងជាអ្នកមានមុខមាត់ជាមូហាំម៉ាត់ពួកយើងជាអ្នកជាវ័យជាមូហាំម៉ាត់ពួកយើងជាអ្នកធំអល់ឡោះអត់បញ្ជាឲ្យពួកយើងបែរជាបញ្ជាឲ្យមូហាំម៉ាត់ពួកគាត់ថាអត់សមទេបលហ៊ុំហ្វីសាគីមមិនហ្សិគ្រីអល់ឡោះប្រាប់ថាការពិតពួកគាត់មានការមកទល់សង្ស័យជាមួយការរំលឹករបស់យើងចំពោះកូរ៉ានដែលយើងប្រជុំទៅបលំម៉ាយឌូគូអាដាអល់ឡោះប្រាប់ថាពួកគេនៅបន្តបំពេញនៅបន្តកេងកាលដូចនោះដោយសារពួកគាត់មិនតន់ទូរជាតិអាដាអ៊ីគីតានិជាពលមានរបស់អល់ឡោះសុបហានាហូវតាឡាអល់ឡោះបានមានមតិថាអំអិនដហុំខសាអ៊ីរ៉ហម៉ាតិរ៉ាប់ពីកលអ៊ាហ្ស៊ីសលវ៉ាហាប
ឬមួយពួកគេជាអ្នកដែលគ្រប់គ្រងកំណត់ឬក៏ក្លៀងរ៉ាហ្មាត់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់ដែលមានអនុភាពបំផុតជាម្ចាស់ដែលសប្បុរសបំផុតអមឡាហុមមុលគុសសមាវ៉ាតវលអរឌីវម៉ាបៃណូម៉ាហ្វលយ៉ាក់តូហ្វិលអស្បាបឬមួយពួកគេជាអ្នកដែលគ្រប់គ្រងលើមេជាច្រើនជាន់នៅផែនដីនៅអ្វីៗដែលលើមេជាច្រើនជាន់នៅផែនដីដែលពួកគាត់ចង់ផ្ដល់ឲ្យអ្នកណាមិនផ្ដល់ឲ្យអ្នកណាតាមចិត្តរបស់គាត់ហើយយ៉ាងតូហ្វិលអស្បាបជួយពួកគាត់រកវិធីដើម្បីឡើងទៅលើមេកាត់ដាច់រ៉ហ្មាត់របស់អល់ឡោះស៊ុលឡាហ៍ពីមូហាំម៉ាត់ទៅបិសិនជាពួកគាត់អះអាងថាពួកគាត់ជាអ្នកដែលរឹងមាំជាអ្នកដែលប្រកែកណាស់មានន័យថាការរើសជារ៉ាសូលការរើសណាម្នាក់ជារ៉ាសូលជាសិទ្ធិរបស់អល់ឡោះស៊ុលឡាហ៍អាឡោះរឺអ្នកដែលអោអត់តាមហិកម៉ាត់របស់អាឡោះសុលឡាតាមអ៊ីលមូរបស់អាឡោះសុលឡាចឹងមិនមានភាពចាំបាច់ណាត្រូវសុំអ៊ីដិនពីពួកគាត់ហើយក៏មិនមានភាពចាំបាច់ណាដើម្បីពិភាក្សាជាមួយពួកគាត់ហើយពួកគាត់មិនសិតអីលើបញ្ហានោះទេបើពួកគាត់អះអាងថាពួកគាត់ជាអ្នកស័ក្តិសមជាងសួរថាពួកគាត់ជានរណាពួកគាត់អ្នកគ្រប់គ្រងព្រះរ៉ាហ្មាត់អាឡោះសុលឡាពួកគាត់ជាអ្នកគ្រប់គ្រងមេឃនៅផែនដីដែលអាចផ្ដល់ឲ្យនរណាតែងតាំងនរណាតម្លាក់នរណាតាមចិត្តអត់ទេរឿងរ៉ាវទាំងអស់នោះគឺជាសិទ្ធិរបស់អល់ឡោះស្វាន់តាឡាអល់ឡោះប្រាប់ថាពួកគាត់ប្រកែកមែនហើយពួកគាត់ឡើងទៅលើមេឃទៅចាប់ផ្ដាច់ទំនាក់ទំនងរវាងអល់ឡោះនិងមូហាំម៉ាត់ទៅដើម្បីពួកគាត់បាយជាអ្នកធំចេះឃើញថានេះជាការតបរបស់អល់ឡោះស្វាន់ទៅកាន់អ្នកដែរក៏យល់ថាគាត់ស័ក្តិសមនឹងផ្លែជារ៉ាសូលជាងមូហាំម៉ាត់សល្លាហ៍អាឡៃហ៊ីសសឡាមអឡឡាហ៊ីវតូលថាជំទុំមកហ្នាលីកមហសូមមិនអះសាបការពិតណាស់ដែលបញ្ឆោតទាំងឡាយគឺជាទិហេតុដែលត្រូវបរាជ័យដូចជាក្រុមបពុទិហេតុដែលបរាជ័យជំនាន់មុនមានន័យថាដូចជាអ្នកបញ្ឆោតជំនាន់មុនចឹងពួកគាត់ប្រមូលផ្ដុំគ្នាបញ្ឆោតនៅរសោលលទ្ធផលចុងក្រោយរបស់ពួកគាត់គឺត្រូវអន្តរាយដោយអ្នកជំនាន់មុនដែលប្រមូលផ្ដុំគ្នាបញ្ឆោតនៅរសោលជំនាន់មុនអឡឡាហ៊ីវតូលឧទាហរណ៍ថាតានណាខ្លះដែលអន្តរាយកាប់បាត់ قبلهم قوم نوح وعاد وفرعون ذو الاوتاد អឡោះប្រាប់ថាពីមុនពួកគេគឺមានអ្នកដែលបដិសេធថាប្រឆាំងនឹងរសូលដែរគឺក្រុមរបស់នបីនូបានប្រឆាំងនឹងនបីនូក្រុមរបស់អាបានប្រឆាំងនឹងរបៀបរបស់ពួកគាត់ហើយក្រុមរបស់ហ្វីរអោនក៏បានប្រឆាំងនឹងរបៀបរបស់ពួកគាត់ហើយពួកគាត់ជាអ្នកដែលមានអធិពលមានអំណាចខ្លាំងក្លាអឡោះប្រាប់ថាពីមុនមកគឺមានក្រុមនូក្រុមអាក្រុមហ្វីរអោនសុទ្ធតែជាអ្នកមានអំណាចរឿងមកហើយពួកគាត់បានប្រឆាំងនឹងរ៉ាសូលវ៉ាសមូតវ៉ាកោមលូតវ៉ាអស្ហាបុលអៃកាអ៊ូឡៃកាលអះซาบអឡោះប្រាប់ថាក្រុមសមូតក្រុមលូតហើយនឹងអស្ហាបុលអៃកាអ្នកទាំងនោះគឺជាបកសម្ព័ន្ធអ៊ីងគុលលុនអ៊ីឡាកាដザបររុសូលាបហកអ៊ីកាបអឡោះប្រាប់ថាអ្នកទាំងនោះគឺសុទ្ធតែបានបដិសេធនឹងរ៉ាសូលហើយពួកគាត់បានគួររជាអាដាបដូចហើយមានថាអ្នកជំនាន់មុនក្រុមនោះដែលតកបុរឯងអើក៏ប្រឆាំងនឹងរ៉ាសូលរបស់អល់ឡោះដែលបញ្ជូនទៅគឺនប៊ីនោះលទ្ធផលចុងក្រោយយ៉ាងម៉េចអល់ឡោះសូលាពលិចគាត់ទៅក្នុងទឹកក្រុមអើដែលប្រឆាំងនឹងនប៊ីរបស់គាត់អល់ឡោះសូលាបានបំផ្លាញពួកគាត់ដោយខ្ចប់ខ្ជុះក្រុមហ្វីរអោនដែលប្រឆាំងនឹងនប៊ីមូសាត្រូវបានអល់ឡោះសូលាបំផ្លាញរបស់ពួកគាត់ឲ្យលិចលង់ក្នុងសមុទ្រហើយពួកគាត់សុទ្ធតែជាអ្នកដែលរងមកបំផុតហើយក្រុមសមុទ្រប្រឆាំងនឹងរ៉ាសូលរបស់គាត់ត្រូវបានអល់ឡោះសូលាបំផ្លាញដោយសម្លេងដោយគាត់អន្តរាយអល់ឡោះក៏បកស្រាយថាដោយសារការរញ្ជួយដីហើយក្រុមលូតអល់ឡោះសូលាបំផ្លាញដែលឲ្យព្រៀងក្លាក់មកប៉ុន្តែព្រៀងក្លាក់សារដុំថ្មបំផ្លាញលើពួកគាត់ហើយបន្តពីនោះគឺម្លាយកាត់ចូលយកសរគុំរបស់គាត់លើកទៅលើមេឃក្លាប់ពួកគាត់ទម្លាក់មកក្រៅវិញនេះជារូបភាពនៃអាដាមអល់ឡោះសូលាបានរំលឹកពីស្ថានភាពអ្នកដែលប្រឆាំងនឹងរ៉ាសូលអស្ហាបុលអៃកាអឡោះបំផ្លាញពួកគាត់ដោយរជឿដីអឡោះប្រាប់ថានេះជាក្រុមជាបកសម្ព័ន្ធដែលធ្លាប់ប្រឆាំងនឹងរ៉ាសូលហើយពួកគាត់បានទទួលនៅអាដាបរបស់អឡោះសូលារួចហើយអឡោះបានទទួលពមានទៅកាន់អ្នកមុស្លីមទាំងឡាយដែលប្រឆាំងនឹងមូហាំម៉ាត់ថាវម៉ាយ៉ាងឌូរហាអូឡាអ៊ីឡាសៃហាតវ៉ាហិដាម៉ាលាហាមិនហ្វាបាមានថាពួកគាត់មានដងចាំអ្វីក្រៅពីសំឡេងតែមួយប៉ុណ្ណោះសម្រាប់សំឡេងតែមួយប៉ុណ្ណោះនៅពេលនោះគឺពួកគាត់នឹងមិនអាចមើលត្រឡប់មកវិញម្ដងទៀតឡើយមានថាអ្នកកាហ្វេទាំងឡាយនៅក្រុងមកកាអ្នកមុស្លីមទាំងឡាយដែលបានឆាំងនៅរ៉ាសូល
ពួកគាត់ត្រូវដឹងថានៅពីមុខពួកគាត់គឺមានអាប់ធំធ្ងរគឺសម្លេងតែមួយគឺធ្វើឲ្យពួកគាត់លែងរកកលាប់អរតទៀតវិញបាទនិយាយថាសម្លេងសង្កលាជាលើកទី2ធ្វើឲ្យពួកគាត់គឺក្រោកពីកបោរមកវិញទៅរកការជំនួសជម្រះហើយពួកគាត់លែងមានការវល់កលាប់ទៀតហើយអញ្ចឹងសួរថាពួកគាត់នៅបន្តបំពេញនៅក្នុងទុនីយានេះបើសិនជាពួកគាត់មិនកែខ្លួនទេមកទៅវត្តទេគឺមិនយូរទេពួកគាត់នឹងស្គាល់អាដាបអាឡោះសុបហានវតាឡាពួកគាត់នៅតែព្រោះរសជាតិអាដាបអាឡោះសុបឡាអ្វីដែលពួកគេរងចាំគឺជារឿងងាយស្រួលគឺការព្រមសន្តិឡាព្រមត្រៃត្រឹមតែមួយដងប៉ុណ្ណោះធ្វើពួកគាត់អន្តរាយហើយការព្រមជាលើកទី2ធ្វើពួកគាត់រស់ឡើងវិញក្រោយពីកបោតទៅរកទីជំនុំជម្រះទៅរកទីជំនុំជម្រះអញ្ចឹងឥឡូវពុំមានពួកគាត់យ៉ាងធ្ងន់ធ្ងរអ្នកដែលប្រចាំនៅនាវីតើលទ្ធផលរបស់ពួកគាត់យ៉ាងម៉េចកាលពីសម័យកាលមុនហើយនៅសម័យកាលនបីមុហម្មាត់សុសឡាមឡោះមានអ្នកទាំងនោះថាប្រសិនបើពួកអ្នកចង់មកចាំនៅរសោដល់អឡោះបញ្ជូនមកគឺមើលជីវប្រវត្តិរបស់អ្នកជំនាន់មុនពួកគាត់ធ្វើមមជាពួកអ្នកខ្លួនប្រាណពួកអ្នកជំនាន់មុនធំជាងកម្លាំងពួកគាត់ខ្លាំងជាងទ្រព្យសម្បត្តិរបស់ពួកគេស្រុកស្រោមជាងប៉ុន្តែលទ្ធផលចុងក្រោយនៅតែត្រូវអន្តរាយនៅពេលអឡោះសុផានអូឡាបច្ចុប្បន្នអាចមកដល់بيجيب قاعد الوصل من تام صلاة سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك صلى الله على نبينا محمد وعلى آله وصحبه أجمعين